សូមជូននាទីអាន comment កាលពីពេលថ្មីថ្មីនេះស្រីស្អាតម្នាក់បាន post status ទាំងក្តីព្រួយបារម្ភថាកូនខ្ញុំក្តៅខ្លួន40អង្សាគួរយកទៅពេទ្យអត់ម៉ាក់ម៉ាក់ ទៀតហើយអញហើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន ដោយក្តីបារម្ភស្រឡាញ់និងយកចិត្តទុកដាក់មនុស្សម្នាជាច្រើនបានផ្ដល់មតិយោបល់បែបនេះ ប្តឹងប៉ូលីសទៅម៉ាក់ម៉ាក់បេឈីក៏បានប្រាប់នៅវិធីសាស្ត្រដ៏មានប្រសិទ្ធភាពមួយគឺខ្ទប់ច្រមុះនឹងមាត់ទៅម៉ាក់ម៉ាក់តែ10នាទីត្រជាក់វិញហើយពេលដែលឃើញម៉ាក់ម៉ាក់ post status អំពីកូនឈឺប្រិយមិត្តយើងម្នាក់បែរជាយកចិត្តទុកដាក់ទៅលើអ្នកម្ដាយទៅវិញរួចក៏បានប្រាប់ថាមិនបាច់យកកូនទៅពេទ្យទេយកម៉ាក់ម៉ាក់ទៅស្រោចទឹក7វត្តវិញកុំឲ្យម៉ាក់ម៉ាក់ឈួតទៀតរីឯឡាឈីលីក៏បានប្រាប់ត្រង់ៗដែរថាមិនបាច់យកទៅទេទុកតែទៅទៀតទៅវាត្រជាក់ហើយរឹងហ្មងក្នុងនោះដែរបងប្រុសសុធិរាក៏បានចូលរួមបញ្ចេញមតិយោបល់ចំៗបែបនេះទុក10នាទីទៀតត្រជាក់ហើយម៉ាក់ម៉ាក់វិធីសាស្ត្រដ៏ងាយស្រួលពីប្រិយមិត្តយើងម្នាក់ទៀតនោះគឺដាក់ចូលទូទឹកកកបន្តិចបាត់ហើយម៉ាក់ប្រហែល30នាទីរីឯសានីបានខាត់ថាចាំ41ចាំយកទៅពេទ្យម៉ាក់ម៉ាក់40គុណលេខអត់ល្អទេក្នុងនោះដែរប្រិយមិត្តយើងម្នាក់ក៏បានរៀបរាប់ដោយស្ថានភាពធម្មតាថាមិនអីទេទុកឲ្យដល់100អង្សាទៅហើយមើលមើលផងប្រយ័ត្នខ្លោចរួចសម្រួល ABC មួយកេះពីរកេះផង អញអស់និយាយមក ជាមួយនឹងក្តីស្រឡាញ់ព្រមទាំងការយកចិត្តទុកដាក់មិនចាញ់អ្នកមុនមុនដែរនោះលីដាក៏បានផ្ដល់មតិយោបល់បែបនេះមិនបាច់យកទៅពេទ្យទេម៉ាក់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 ទៅទិញទឹកកកអនាម័យដាក់លាយជាមួយទឹកត្រជាក់ក្នុងអាងមួយហើយឲ្យកូនចុះហែលេងទៅបាត់ក្តៅខ្លួនហើយវិធីសាស្ត្រកាន់តែមានប្រសិទ្ធភាពមួយទៀតនោះគឺឲ្យកូនលេបថ្នាំកណ្ដុរទៅម៉ាក់ម៉ាក់ឆាប់ជាមិនខុសគ្នាពីអ្នកមុនប៉ុន្មានប្រិយមិត្តយើងម្នាក់ក៏បានខាត់ម៉ាក់ម៉ាក់ថាមិនបាច់យកទៅពេទ្យទេខ្ចប់ដាក់ក្នុងទូទឹកកកទៅវាត្រជាក់ហើយដោយបានដឹងថាភពផ្សេងក្រៅពីភពផែនដីមានអាកាសធាតុត្រជាក់ល្អប្រិយមិត្តយើងម្នាក់បានផ្ដល់មតិយោបល់ថាយកទៅភពអង្គារទៅម៉ាក់ម៉ាក់ភពអង្គារត្រជាក់ល្អកាន់តែងាយស្រួលទៀតនោះឈុនលីក៏បានប្រាប់វិធីសាស្ត្រដ៏មានប្រសិទ្ធភាពមួយមិនបាច់យកទៅពេទ្យទេម៉ាក់ម៉ាក់ទិញទឹកកកដាក់ត្រាំក្នុងទឹកចានដែកហើយលើកូនដាក់ត្រាំក្នុងនឹងទៅដាក់តែ1ម៉ោងទេជាដាច់ហ្មង នរੂ អ្វីដែលគួរចាប់អារម្មណ៍នោះគឺសុកជឿនបានមើលឃើញទៅអនាគតដ៏វែងឆ្ងាយរួចបានផ្ដល់មតិយោបល់ថាកុំយកទៅពេទ្យកូនអ្នកចិត្តខ្លាចជាហ៊ីរ៉ូហើយមិនខុសគ្នាពីអ្នកមុនប៉ុន្មាននោះរដ្ឋក៏បានផ្ដល់មតិយោបល់ទាំងមុខស្មើថាក្តៅខ្លាំងអញ្ចឹងមិនគួរទុកយូរទេបណ្ដាលឲ្យក្មេងប្រកាច់គួរតែយកដាក់ក្នុងទូទឹកកកតែ24ម៉ោងខ្ញុំហ៊ានធានាបើមិនត្រជាក់ទៀតខ្ញុំសុកចិត្តដើរស្រាត អូចប់អត់ចប់អត់ហើយ ដោយខ្លាចថាដាក់24ម៉ោងត្រជាក់មិនគ្រប់គ្រាន់ប្រិយមិត្តម្នាក់ទៀតបានប្រាប់ថាដាក់ទូទឹកកកចោល3ថ្ងៃទៅម៉ាក់ម៉ាក់ជាហើយពេលឡាវិញក៏បានប្រាប់ដែរថាយកទៅស្រោចទឹកទៅបងក្រែងត្រជាក់វិញឆេងក៏បានចូលរួមហាមឃាត់ដែរថាចាំគ្រប់100អង្សាចាំយកទៅបងបើវងក្រចកយកទៅវត្ត Sorry, sorry. Sorry, sorry store.